ចាសសូមបន្តតាមដានទស្សនានៅព័ត៌មានជាច្រើនទៀតហើយនៅក្នុងវគ្គនេះគឺតកតងទៅនឹងចាស់ការយកចិត្តទុកដាក់ ពីមន្ត្រីជាន់ខ្ពស់នៃក្រសួងធនធានទឹកនៅទុនយមចាស់លោកបានដឹកនាំក្រុមការងារចុះទៅពិនិត្យស្ថានភាពចាស់ទន្លេមេគង្គនិងទន្លេសាបដោយសារតែទឹកជំនន់ចាស់គឺបានចាស់ឡើងចាស់បានឡើងហើយមួយវិញទៀតតកតងទៅនឹងក្តីបារម្ភគឺចំនួនទឹកភ្លៀងក៏ឡើងគួរឲ្យព្រួយបារម្ភដែរដោយសារតែមរយៈនេះគឺយើងទទួលរងនៅវិសម្ពាធទាបក៏ដូចជាទទួលរងនៅចាស់អតិពលភ្ជុះចាស់ភ្ជុះទីដប់គឺបានរសាត់ ទៅហើយក៏ប៉ុន្តែតាមការព្យាករណ៍គឺយើងនឹងរងផលប៉ះពាល់នៅអតិពលខ្យល់ព្យុះទី11មួយទៀតចាស់សូមបញ្ជាក់ថាកាលពីថ្ងៃទី10ខែសីហាឆ្នាំ2013ចៃដំលឹមគិនហៅដែលជារដ្ឋមន្ត្រីបច្ចេកទេសនៃក្រសួងធនធានទឹកនៅទុនយមឯដំបានដឹកនាំក្រុមការងារចុះទៅពិនិត្យមើលពីស្ថានភាពអាកាសធាតុទឹកទន្លេមេគង្គនិងទឹកទន្លេសាបគណៈពេលដែលអាយុដំតាមដានពីស្ថានភាពអាកាសធាតុទឹកជំនន់នៅ ចាស់ស្របពេលដែលអាយុដំតាមដានពីស្ថានភាពអាកាសធាតុទឹកជំនន់នៅក្នុងថ្ងៃនោះគឺអាយុដំលឹមគៀនហៅក៏បានចុះដោយផ្ទាល់ចាប់ពីនិតមើលស្ថានភាពទឹកតាមដងទន្លេដែលអាចរងផលប៉ះពាល់ពីព្យុះទី11ចាប់ព្យុះទី11គឺព្យុះថ្មីមួយទៀតហើយនៅថ្ងៃចាប់ថ្ងៃបន្ទាប់ពីអាយុដំបានចុះទៅពីនិតកាលពីថ្ងៃទី10នោះគឺចាអាយុដំលោកចានឹង ពិនិត្យអំពីស្ថានភាពទឹកទន្លេមេគង្គនិងឡើងខ្ពស់ជាពិសេសគឺក្នុងខេត្តស្ទឹងត្រែងនិងខេត្តអក្រចេះចាស់នៅពេលនេះសូមជួយលោកអ្នកតាមដានទស្សនានៅភាសាចាស់របស់ឯកឧត្តមលឹមគិនហៅដូចតទៅចាថ្ងៃនេះខ្ញុំកំពុងនឹងធ្វើដំណើរតាមដងទន្លេដើម្បីពិនិត្យមើលស្ថានភាពទឹករបស់ទន្លេមេគង្គដែលក្នុងមួយសប្តាហ៍កន្លងទៅនេះខ្ញុំបានធ្វើដំណើរជុំវិញទន្លេសាបដើម្បីពិនិត្យជាស្ថានភាពទូទៅ បញ្ហាទឹកក៏ដូចជាការងារបង្កផ្កានផលកសិកម្មរបស់បងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងអនុញ្ញាតឲ្យខ្ញុំថ្ងៃនេះគឺបញ្ជាក់ជូនអំពីស្ថានភាពភ្លៀងជាដំបូងខ្ញុំសូមបញ្ជាក់ជូនថាចាប់ពីថ្ងៃម្សិលមិញរហូតតទៅនេះគឺកម្ពុជាយើងនឹងទទួលនៅប្រព័ន្ធសម្ពាធទាបហើយដែលធ្វើឲ្យបរិយាកាសរបស់យើងមានការអាប់អួរពិសេសគឺមានភ្លៀងច្រើននិងមជ្ឈុំស្ទើរគ្រប់តំបន់ទាំងអស់ក្នុងប្រទេសជាណាចក្រកម្ពុជារ
ួយឈ្មោះឧតរដែលនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកគឺនៅខាងកើតប្រទេសហ្វីលីពីននៅឡើយទេហើយខ្ញុំក៏សូមជាពេលនេះបញ្ជាក់ជូនថាសូមក៏មានការប្រួយបារម្ភជួឧតរនេះគឺមិនមានបក់ចូលមកកម្ពុជាយើងទេគ្រាន់តែមានឥទ្ធិពលមួយចំនួនពិសេសគឺពាក់ព័ន្ធនឹងអាងទន្លេមេគង្គរបស់យើងអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋរបស់យើងភ្ជាប់នឹងបញ្ហានេះគឺសូមយកចិត្តទុកដាក់បន្តទៅទៀតក្នុងការងារបង្កកានផលកសិកម្មរបស់យើងហើយទី2គឺខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីស្ថានភាពទឹកទន្លេមេគង្គរបស់យើងថ្ងៃនេះទឹកនៅចំណុចទន្លេបាសាក់របស់យើងមានកម្ពស់8.11ម៉ែត្រមានន័យថាស្រកជាងពីម្សិលមិញបន្តិចហើយខ្ញុំសូមបញ្ជាក់ជូនថាកាលពីថ្ងៃដែលឡើងចំណុចដែលត្រូវឡើងខ្ពស់គេហៅថាកម្ពស់អតិបរមាលើកទី1គឺនៅចំណុចទន្លេបាសាក់អាចឡើងទៅដល់កម្ពស់8.50ម៉ែត្រអញ្ចឹងបើយើងនិយាយថា8.50ម៉ែត្រមានន័យថាបើយើងប្រៀបនឹងកម្ពស់អតិបរមាប្រចាំឆ្នាំគឺខុសគ្នាបន្តិចបន្តួចព្រោះឆ្នាំ2012កន្លងទៅអតិបរមាមានកម្ពស់8.52ម៉ែត្រខុសគ្នាតែ 0.02 ម៉ែត្រតែប៉ុណ្ណោះនេះខ្ញុំសូមបញ្ជាក់ជូនតែតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងអតុយមរបស់យើងយើងឃើញថាទឹកចំនួនឆ្នាំនេះគឺមានសភាពធំបាទដែលយើងបានធ្វើការព្យាករណ៍តាំងពីដើមឆ្នាំលើកទី1លើកទី2រួចមកហើយហើយយើងនៅរក្សាស្ថានភាពនេះដដែលគឺទឹកនៅទន្លេមេគង្គរបស់យើងពិសេសនៅចំណុចបាសាក់នឹងឡើងដល់កម្ពស់អតិបរមា9.85ម៉ែត្រឬឈានទៅដល់10ម៉ែត្រនេះខ្ញុំសូមបញ្ជាក់ជូននេះយើងហៅថាស្ថានភាពទឹកចំនួនធំហើយអ្វីដែលជាការទីអារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យលោកជ្រាបគឺទី1ដូចខ្ញុំបានជម្រាបជូនពីខាងដើមគឺអំពីស្ថានភាពទឹកយើងឃើញថាទឹកនឹងចែកចែងជា2ទឹកទី1ដែលជាទឹកភ្លៀងកើតឡើងនៅក្នុងផ្ទៃក្នុងប្រទេសរបស់យើងនេះតែម្ដងអញ្ចឹងសូមចាប់អារម្មណ៍ថាបណ្ដាចំណុចឬបណ្ដាខេត្តមួយចំនួនណាដែលឬតំបន់ឬស្រុកមួយចំនួនណាដែលបានទទួលទឹកភ្លៀងរួចមកហើយកន្លងរួចមកហើយបានបរិមាណច្រើនហើយនោះហើយបន្ថែមភ្លៀងបន្តទៅទៀតនោះនឹងមានការលិចលង់មួយចំនួនប
ាននេះខ្ញុំសូមបញ្ជាក់ជូនហើយចំណុចទី2គឺអំពីស្ថានភាពទឹកនៅក្រៅប្រទេសរបស់យើងគឺទឹកដែលមានភ្លៀងនៅក្នុងផ្ទៃអាងនៃទន្លេមេគង្គធ្វើឲ្យទឹកទន្លេមេគង្គរបស់យើងឡើងនោះគឺគាត់តែជម្រាបជូនថាសូមឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ក្រែងលោមានការប៉ះពាល់ដល់អាយុជីវិតឬមួយប៉ះពាល់ដល់ទ្រព្យសម្បត្តិផ្សេងផ្សេងដូចអ្វីដែលក្រសួងធនធានទឹកនិងឧតុនិយមបានធ្វើការជូនដំណឹងជាបន្តបន្ទាប់រួចមកហើយតាំងពីទឹកទើបនឹងចាប់ផ្ដើមឡើងនេះខ្ញុំសូមបញ្ជាក់ជូនយកពេលនាទីនេះខ្លីដើម្បីបញ្ជាក់ជូនហើយសភាពការមានការប្រែប្រួលយ៉ាងណាទៀតនោះយើងខ្ញុំនឹងបន្តជូនដំណឹងជាថ្មីថែមទៀតបាទសូមអរគុណចាស់នេះគឺជាប្រសាសន៍ចលើកឡើងរបស់ឯកឧត្តមលឹមគិនហោដែលឯកឧត្តមលោកជើងចុះផ្ទាល់ចាដើម្បីពិនិត្យស្ថានភាពចាទឹកចំនួនទន្លេមេគង្គនិងទន្លេសាបហើយបងប្អូនប្រជាពលរដ្ឋលោកបានទេសនាក៏ដូចជាសំដាប់ហើយនៅការលើកឡើងរបស់ឯកឧត្តមតទៅទៅនឹងស្ថានភាពទឹកចំនួនចាក្នុងឆ្នាំ2013នេះបងប្អូនប្រជាពលរដ្ឋដែលលោករស់នៅតាមដងទន្លេចាសូមមានការបងសូមបង្កើនទាំងការប្រុងប្រយ័ត្នឲ្យច្រើនជាងនេះដោយសារតែខាងក្រសួងធនធានទឹកចាលោកព្យាយាមពិនិត្យអំពីស្ថានភាពហើយក៏បានជូននៅសេចក្តីជូនដំណឹងដល់បងប្អូនក៏ដូចជាសាធារណជនរបស់យើងនឹងជ្រាបជាបន្តបន្ទាប់នៅពេលដែលកម្ពុជាយើងទទួលរងនៅវិសម្ពាធទាបឬក៏រងផលប៉ះពាល់ពីឥទ្ធិពលខ្យល់ព្យុះទាំងឡាយដែលកើតមានចាហើយចំពោះបងប្អូនប្រជាកសិករយើងវិញចាសូមប្រមូលផលចាប្រមូលផលរបស់បងប្អូនឲ្យបានលឿនដោយសារតែយើងមិនអាចស្ប៉ានស្មានថាតើទឹកនឹងអាចនឹងឡើងលឿនឬក៏យ៉ាងម៉េចនោះទេដោយសារតាមរយៈនេះគឺយើងទទួលរងពីទឹកភ្លៀងនោះក៏ច្រើនដែរចាទឹកភ្លៀងក៏ច្រើនដែរហើយខាងខេត្តបន្ទាយមានជ័យនឹងក៏ជាខេត្តដែលទទួលរងផលប៉ះពាល់ពីចំនួនទឹកភ្លៀងនឹងច្រើនជាងបណ្ដាខេត្តផ្សេងៗទៀតហើយចំពោះខេត្តបន្ទាយមានជ័យក៏ជាខេត្តមួយដែលរងផលប៉ះពាល់ចាទឹកហូរពីខាងប្រទេសថៃចានេះគឺខាងខេត្តបន្ទាយមានជ័យហើយចំពោះខេត្តព្រះវិហារចាខេត្តព្រះវិហារខាងអាជ្ញាធរលោកព្រំខាងអាជ្ញាធរខេត្តព្រះវិហារនឹងក៏បានប្រកាសអាសន្នអំពីកម្ពស់ទឹកស្ទឹងសែនចាស់ដែលនឹងត្រៀមជំរាបបងប្អូនប្រជាពលរដ្ឋរបស់យើងឲ្យទៅរកទីទួលសុវត្ថិភាពចាកាលពីព្រឹកថ្ងៃទី11ម្សិលមិញនេះអាជ្ញាធរខេត្តព្រះវិហារបានប្រកាសអាសន្នចាអំពីកម្ពស់ទឹកស្ទឹងសែនដែលរហូតមកទល់ថ្ងៃម្សិលមិញគឺឡើងដល់11.17 ម៉ែត្រចាហើយក៏ត្រៀមជំរាបបងប្អូនប្រជាពលរដ្ឋរបស់យើងឲ្យចាដែលអាចរងផលប៉ះពាល់ដោយសារតែទឹកជំនន់ឆ្ពោះទៅកាន់ទីទួលសុវត្ថិភាពចាសសូមជម្រាបថាដោយពិនិត្យឃើញអំពីស្ថានភាពបែបនេះឯកឧត្តមអូម៉ារ៉ាដែលជាអភិបាលខេត្តព្រះវិហារចាឯកឧត្តមលោកបានចុះទៅពិនិត្យមើលស្ថានភាពទឹកស្ទឹងសែនដែលស្ថិតនៅចំណុចមន់រងាវក្នុងសង្កាត់ប៉ាល់ហាលស្ថិតនៅក្រុងព្រះវិហារចាដែលមានបងប្អូនប្រជាពលរដ្ឋរបស់យើងរស់នៅនឹងចំនួន35គ្រួសារនៅក្នុងតំបន់នោះចំពោះនៅចំណុចចាចំពោះចំណុចមុខប្រាសាទមុខបងប្អូនប្រជាពលរដ្ឋដែលកំពុងតរងផលប៉ះពាល់ដោយសារទឹកជំនន់យើងឃើញថានៅខាងស្ទឹងសែនអភិបាលខេត្តព្រះវិហារលោកបានមានប្រសាសន៍ថាកម្ពស់ទឹកនឹងបានឡើងដល់11.17 ម៉ែត្រដែលជាកម្រិតទឹកត្រូវបានប្រកាសអាសន្នដូច្នេះខាងគណៈកម្មការចាហាងគណៈបញ្ជាការឯកភាពនឹងគឺលោកត្រៀមចាដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋរបស់យើងនឹងទៅរស់នៅទីទួលសុវត្ថិភាពឯកឧត្តមអូម៉ារ៉ាលោកបានណែនាំនឹងអភិវនីឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់ត្រូវមានការប្រុងប្រយ័ត្នចំពោះក្មេងៗដែលអាចជួបគ្រោះថ្នាក់ណាមួយដោយយថាហេតុចាដោយសារតែទឹកចំនួននេះជាពិសេសគឺត្រូវតែថែរក្សាអនាម័យនិងសុខភាពទាំងការរស់នៅនិងហូបចុកដោយអាជ្ញាធរខេត្តនិងមន្ទីរសុខាភិបាលចាក៏បានត្រៀមរួចជាស្រេចដែរនៅឆ្នាំពេទ្យដើម្បីចែកជូនដល់បងប្អូនប្រជាពលរដ្ឋរបស់យើងជៀសវាងនៅជំងឺដំកាត់ផ្សេងកើតឡើងបកគររំលឹកដែរថាអាការពីពេលថ្មីថ្មីនេះលោកកែវីដែលជាអ្នកណែនាំពាក្យនិងជាអនុប្រធាននាយកដ្ឋានព័ត៌មាននៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយជាលោកបានបញ្ជាក់ដឹងថាចំនួនភ្លៀងក្នុងរដូវវស្សានេះគឺបានបង្កផលប៉ះពាល់ដល់ខេត្តចំនួន3ដែលក្នុងនោះមានដូចជាខេត្តបន្ទាយមានជ័យខេត្តព្រះវិហារនិងខេត្តកំពង់ធំចាហើយមួយវិញទៀតចាលោកក៏បានលើកឡើងអំពីចំនួនទឹកភ្លៀងដែលរាជរដ្ឋាភិបាលកំពុងតែមានការព្រួយបារម្ភយ៉ាងដូចនេះថាតាមមកលោកគួយបរំនឹងគឺលើបញ្ហាចំនួនទឹកភ្លៀងហ្នឹងដែលថាវាមិនកំណត់ពីកន្លែងច្បាស់លាស់ហើយវាបញ្ហាវាកើតឡើងរហ័សនឹងអាចកកការគ្រោះថ្នាក់ច្រើនណាតែគ្រាន់ថាយើងបានត្រៀមកម្លាំងសម្រាប់ការជួយសង្គ្រោះហ្នឹងហើយឥឡូវយើងមិនអាចនិយាយច្បាស់ថាតើចំនួនហ្នឹងវាមានសភាពធ្ងន់ឬមានសភាពស្រាលទេពីចូលលើសភាពស្ដារជាក់ស្ដែងណាមិនទលេរកង់យើងគិតថាយើងមានការត្រៀមបានល្អហើយយើងអាចថាយើងអាចគ្រប់សភាពស្ដារគ្រប់សភាពស្ដារបានណាតែគួរ
នួនទឹកភ្លៀងវាជាចំនួនប្រហាមួយដែលថាវាកាត់មានតែកំណាមួយហើយវាកាត់ភ្លៀងឲ្យវាបកកគូផ្លាស់ច្រើនដល់ប្រជាជនណានៅក្នុងរយៈពេលប្រហែលថ្ងៃមកនេះព្រះរាជាណាចក្រកម្ពុជាកំពុងទទួលរងបាតុភូតធម្មជាតិប្រព័ន្ធសម្ពាធទាបដែលបានធ្វើឲ្យប្រទេសកម្ពុជាយើងនឹងមានភ្លៀងធ្លាក់រាយប៉ាយពេញផ្ទៃប្រទេសដែលមានខ្យល់បោកបក់ខ្លាំងនៅតាមតំបន់ឆ្នេរសមុទ្រក៏បានបណ្ដាលឲ្យទឹកទន្លេមេគង្គនិងទន្លេសាបចាំមានការកើនឡើងព្រមទាំងបានធ្វើឲ្យខេត្តមួយចំនួនជាប់ព្រំដែនប្រទេសថៃនឹងទទួលរងគ្រោះដោយសារទឹកជំនន់នោះចាហេតុដូច្នេះហើយទើបរាជរដ្ឋាភិបាលកម្ពុជាយើងចាក៏ដូចជាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយចាក៏បានត្រៀមលក្ខណៈរួចជាស្រេចនៅក្នុងការទប់ស្កាត់និងគ្រប់គ្រងគ្រោះមហន្តរាយដែលអាចកើតឡើងជាយថាហេតុចាបាទហើយដែលយើងនិយាយខាងខេត្តបន្ទាយមានជ័យវិញឯនោះវិញក៏យើងឃើញថាស្ថានភាពទូទៅចំនួននៅគេថានៅកន្លែងខ្លះគេថាមានចំណុចមួយចំនួនក្នុងសង្កាត់3បាទក្នុងសង្កាត់3នៅក្នុងក្រុងប៉ោយប៉ែតនិងឃុំទួលពងរោសុខមិល័យខេត្តបន្ទាយមានជ័យក៏ឃើញថាមានស្ថានភាពនឹងស្រកចុះបន្តិចក៏ប៉ុន្តែទឹកនៅស្ទឹងសិរីសភ័ននិងមង្គលបរិយនៅនឹងបាទនៅនឹងហើយឃើញថាទឹកអាងតាពាំងថ្មឯនោះវិញក៏ឃើញថាមានស្ថានភាពកំពស់គឺថាឡើងទៅវិញបាទតួយ៉ាងណាគេថាអាជ្ញាធរដែនដីនិងជំនាញធនធានទឹកខេត្តបន្ទាយមានជ័យបាទនៅតែបារម្ភបាទបារម្ភហើយរកគឺថាច្រើនវិធីបង្ការទប់ស្កាត់និងគ្រប់គ្រងទឹកចំនួនជាមុនមុនបាទហើយក្នុងនោះគឺថាមានការកាយបន្លាយទឹកមុខនៅក្នុងក្រុងសៃសភ័ននិងក្នុងស្រុកមង្គលបរិយផងដែរអៃដាមត្រីនរិនអភិបាលខេត្តបន្ទាយមានជ័យបាទកាលពីម្សិលមិញគឺថាបានចុះទៅដឹកនាំការប្រើគ្រឿងចាក់បាទកាយបន្លាយនៅចំណុចស្ពានយួនមុខមន្ទីរសុខាភិបាលខេត្តមន្ទីរមន្ត្រីត្រង់ព្រំប្រទល់ក្រុងសិរីសភ័ននិងស្រុកអង្គរបរិយដើម្បីត្រៀមបង្ការរំដោះទឹកចំនួនជំនន់បាទឆ្លងកាត់ផ្លូវជាតិលេខ5និងផ្លូវរថភ្លើងចុះទៅស្ទឹងសិរីសភ័នស្ទឹងអង្គរបរិយនិងវាលប៉ែកខាងក្រោមខេត្តហើយជាទូទៅគេឃើញថាទឹកចំនួនបានជន់ដោយភ្លៀងនិងទឹកធ្លាក់ខ្លះពីព្រំដែនថៃហើយក៏ធ្លាក់បានស្រុតចុះហើយដែរក៏ប៉ុន្តែគេថាកម្លាំងអេសកាវ៉ាទ័រក៏បានកាយបន្លាយដើម្បីបង្ការមុនក្នុងការរំដោះទឹកព្រោះថាក្រសួងធនធានទឹកបានព្យាករថាអាចនឹងមានភ្លៀងច្រើនម្ដងទៀតហើយនឹងមានចំនួនកើតឡើងបាទគេថាចំនួននឹងបន្តកើតឡើងក៏ក្នុងនោះគេថាអាជ្ញាធរខេត្តបានកំពុងតែប្រឹងប្រែងបាទធ្វើយ៉ាងណារកាយផ្លូវបន្លាយមុខទឹកដើម្បីរំដោះនៅទឹកជន់បាទបើសិនជាមានទឹកជន់ដោយប្រការនៃការទឹកហូរពីប្រទេសថៃក៏ដូចជាចំនួនទឹកភ្លៀងនោះគឺវាអាចជួយសម្រាលខ្លះក៏មកមានការជន់លិចបាទក៏មកកការរស់នៅរបស់បងប្អូនជនរតនិងប្រឈមនឹងការគ្រោះថ្នាក់ផ្សេងៗដោយសារតែចំនួនទឹកភ្លៀងនេះហើយក្នុងពេលនេះដែរគឺខាងក្រសួងធនធានទឹកក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទចានឹងអកកបាតក្រហមកម្ពុជាចាលោកព្រំកបាតក្រហមកម្ពុជាគឺកំពុងតែចាំមានការងារមមាញឹកហើយខាងក្រសួងសុខាភិបាលក៏ចាកំពុងតែមមាញឹកផងដែរក្នុងការរៀបចំចាក៏ដូចជាការត្រៀមចាក្នុងពេលដែលបងប្អូនប្រជាពលរដ្ឋរបស់យើងនឹងរងផលប៉ះពាល់ដោយសារតែទឹកជំនន់ចាហើយខាងក្រសួងសុខាភិបាលចាក្នុងឆ្នាំ2013នេះគឺបានត្រៀមថ្នាំពេទ្យសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលរងផលប៉ះពាល់ដោយសារតែគ្រោះទឹកជំនន់នេះចាក្នុងនោះឯកឧត្តមមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលចាឯកឧត្តមលោកបានមានប្រសាសន៍លើកឡើងពីម្សិលមិញថាចាប់ប្រហែលថ្ងៃនេះខាងក្រសួងសុខាភិបាលគឺបានបញ្ជូនមន្ត្រីជំនាញឲ្យចុះទៅតាមគោលដៅនៅមូលដ្ឋានសហគមន៍ក្នុងតំបន់ដែលមានទឹកជំនន់ចាដែលបាននាំយកនៅថ្នាំសង្កូវទៅចែកជូនដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលរួមមានដូចជាស្រោមចាក់ការពារសត្វពស់ចឹកថ្នាំបង្ការគ្រប់មុខហើយសំខាន់បំផុតនោះគឺការថែទាំសុខភាពចំពោះកុមារស្ត្រីមានផ្ទៃពោះចាស់ជរាជនពិការដើម្បីឲ្យពួកគាត់នឹងទទួលបាននូវសេវាជួយការពារជំងឺអាសន្នរោគរាករូសសំខាន់ចាស់គឺបញ្ហាទឹកទទួលទានតែម្ដងគឺធ្វើយ៉ាងណាសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងនឹងដាំឲ្យបានពុះហើយឲ្យឆ្អិនចាស់ឲ្យលោកចាស់ឯកឧត្តមលោកក៏បានមានប្រសាសន៍ទៀតថាចាយើងបានបញ្ជូនមន្ត្រីថ្មីនឹងត្រៀមជាស្រេចនៅតាមមូលដ្ឋាននៅតាមតំបន់លិចទឹកនិងទីទួលសុវត្ថិភាពចាគឺទទួលបាននោះមានដូចជានៅខាងខេត្តដែលនៅតាមដងទន្លេមេគង្គចានឹងតាមទន្លេសាបទន្លេបាសាក់ដែលជាការចំណាយថវិការបស់ជាតិចំពោះរដ្ឋាភិបាលក៏បានត្រៀមរួចជាស្រេចផងដែរចានៅទីទួលសុវត្ថិភាពចំនួន958កន្លែងនៅក្នុងស្រុកចំនួន112នៃខេត្តចំនួន12នៅជាប់ដងទន្លេមេគង្គនានាដែលងាយប្រឈមនឹងការគំរាមកំហែងដោយគ្រោះទឹកជំនន់
ចំណែកឯលោកកៅសុភត្រាដែលជាប្រធានមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យចាលោកក៏បានចាប់បញ្ជាក់ប្រាប់កម្មវិធីយើងខ្ញុំតាមទូរស័ព្ទថាចាលោកគឺបានរៀបចំនៅក្រមសម្រាប់ទប់ស្កាត់គ្រោះមហន្តរាយទឹកចំនួននេះដើម្បីជួយនៅកន្លែងទីទួលសុវត្ថិភាពដោយមានថ្នាំពុះចឹកតែមិនទាន់បំពេញបានតាមតម្រូវការហើយលោកក៏កំពុងតែធ្វើការស្នើសុំបន្ថែមទៀតដើម្បីធ្វើយ៉ាងណាចាកុំឲ្យមានបញ្ហាពិសេសគឺត្រូវតែមាននៅថ្នាំរាករូសគ្រុនក្តៅថ្នាំពុះចឹកសម្រាប់គត់ផ្គងនៅពេលដែលមានបញ្ហាកើតឡើងចាខាងក្រសួងក៏បានត្រៀមបំរុងទុកសម្រាប់ជួយសង្គ្រោះនៅក្នុងករណីបញ្ជូនពលរដ្ឋទៅទីទួលសុវត្ថិភាពហើយនឹងរៀបចំចានៅកម្លាំងទៅព្យាបាលនៅទីនោះតែម្ដងចំពោះថ្នាំចាក់វ៉ាក់សាំងសម្រាប់ការពារពោះចឹកចាក៏មានមួយចំនួនតែមិនគ្រប់តាមតម្រូវការដែលត្រូវត្រៀមបំរុងនោះទេចានៅខាងស្រុកថ្មពួកគឺមាន7ករណីដែលត្រូវពោះចឹកក្នុងរយៈពេល1ខែដែលយើងបានសង្គ្រោះចាទាំងអស់អត់មានបញ្ហាអ្វីកើតឡើងទេហើយក៏បានបង្វែរមន្ត្រីនៅតំបន់នៅជុំវិញដែលអត់មានបញ្ហាចាដកទៅតំបន់ដែលមានបញ្ហាច្រើនជាងគេហើយចំពោះក្រុមអន្តរាគមន៍សម្រាប់ក្រុមមហន្តរាយរបស់ក្រសួងក៏បានណែនាំឲ្យមានការឆ្លាតនិងព្យាបាលដល់បងប្អូនប្រជាជនរបស់យើងឲ្យទាន់ពេលវេលាផងដែរចានេះគឺទូនីតិខាងក្រសួងសុខាភិបាលគឺបានត្រៀមរួចជាស្រេចហើយហើយបងប្អូនប្រជាពលរដ្ឋរបស់យើងដែលរងផលប៉ះពាល់ដោយសារតែក្រុមមហន្តរាយធម្មជាតិនិយាយថាជារៀងរាល់ពេលទីណាមានទុកលំបាកគឺតែងតែមានកាកបាទក្រហមកម្ពុជាដោយក្នុងពេលបច្ចុប្បន្ននេះសាខាកាកបាទក្រហមកម្ពុជាគ្រប់បណ្ដារាជធានីខេត្តគឺលោកចុះទៅស្រង់ស្ថិតិទៅដល់ផ្ទះបងប្អូនប្រជាពលរដ្ឋរបស់យើងដែលរងផលប៉ះពាល់និងជួបចាស់នៅគ្រោះមហន្តរាយធម្មជាតិនេះក៏ដូចជាគ្រោះមហន្តរាយផ្សេងផ្សេងទៀតដែលបងប្អូនប្រជាពលរដ្ឋគឺលោកទទួលបានចានៅអំណោយបើទោះបីជាតិចក្តីក៏ប៉ុន្តែគឺអាចបំពេញចានៅតម្រូវការរបស់បងប្អូនប្រជាពលរដ្ឋមួយរយៈពេលដែរតែនេះគឺការងារចាការងារដ៏សំខាន់របស់កាកបាទក្រហមកម្ពុជាយើងហើយបណ្ដាសប្បុរសជនក៏លោកមានការគាំទ្រច្រើនដែរលោកបានបរិច្ចាគទាំងថវិកាទាំងសម្ភារៈជូនដល់កាកបាទក្រហមកម្ពុជាបើទោះបីជាមិនបានមកដល់រាជធានីភ្នំពេញក៏ប៉ុន្តែសាខាតាមបណ្ដាខេត្តនោះគឺគាត់ជួយតាមសទ្ធារបស់គាត់តាមកម្លាំងរបស់គាត់គឺគាត់ជួយដល់កាកបាទក្រហមកម្ពុជាដើម្បីឲ្យកាកបាទក្រហមកម្ពុជាចាលោកមានសម្ភារៈក៏ដូចជាអំណោយនឹងផ្ដល់ជូនបន្តដល់ដៃដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលរងគ្រោះដោយសារតែគ្រោះមហន្តរាយធម្មជាតិនេះចា